ទាំងអស់គ្នាថ្ងៃនេះមេឃរៀងភ្លៀងខ្លាំងតិចជាជាអញ្ចឹងអឺមេឃភ្លៀងខ្លាំងតែទុំរៀងស្ងប់មិញឯងឥឡូវខ្ញុំរកប្រកាត់ភ្លើងដើម្បីអាំងត្រីញ៉ាំបន្តិចពួកអីថ្ងៃវារៀងឆេដែរហើយតោះញ៉ាំបាយទៀតមកដល់ភ្លៀងរហូតព្រោះទុំរៀងរាំងមិញឯងហើយឥឡូវឈើយើងក៏វារៀងសើមទៀតដល់អញ្ចឹងរៀងប្រកាត់ប្របាក់កាត់ភ្លើងតិចទេឥឡូវខ្ញុំចាប់ដើមកាត់ភ្លើងលើវាចាប់ដើមខៀងប្រដាប្រដាគាត់ថាវាអត់ទាន់សុខគ្រប់កន្លែងThank you.
ច្បាច់ខូចឆ្មាចូលហ្នឹងគឺថ្ងៃសែយើងទៅពេលចឹងឡើងឆ្ងាញ់ហ្មងទៅពេលយកមកអាំងចឹងដាក់ទឹកបន្តិចខូចឆ្មាចឹងវាយ៉ាងណែតាឆ្ងាញ់ពោះថៃនេះស្ពតថៃកន្លែងហ្នឹងគឺឆ្ងាញ់ណាស់នេះណៃថៃឥឡូវញ៉ាំអស់លីតឆ្អឹងចាឥឡូវនេះឥឡូវនេះការញ៉ាំរបស់យើងគឺបានបញ្ចប់ហើយជាថ្ងៃអីយើងអាំងរួចរាល់ដែរហើយមេក៏ល្ងាចដែរឥឡូវគាត់ថារៀបចំលវ៉ាន់ទៅវិញហើយឥឡូវបាយបាយអ្នកទាំងអស់គ្នា